អង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិជ្យូមែនរ៉ៃវ៉ាច់និងអង្គការលើកលែងទោសអន្តរជាតិបានចេញសេចក្តីថ្លែងការណ៍រួមគ្នាមួយនៅថ្ងៃទី 23 ខែសីហាពាក់ព័ន្ធនឹងអាជ្ញាធររដ្ឋាភិបាលរបស់លោកហ៊ុនម៉ាណែតបានចាប់ខ្លួនមនុស្សចំនួន92នាក់ដោយសារពួកគាត់មិនគាំទ្រកិច្ចសហប្រតិបត្តិការតំបន់ត្រីកោណអភិវឌ្ឍរវាងកម្ពុជាឡាវនិងវៀតណាមអង្គការសិទ្ធិមនុស្សអន្តរជាតិទាំងពីរពិនិត្យឃើញថាក្នុងចំ
គំនិតក្បត់ដោយសារតែការបញ្ចេញទស្សនៈដោយសន្តិវិធីអង្គការ Human Rights Watch និងអង្គការលើកលែងទោសអន្តរជាតិទាមទារឲ្យរដ្ឋាភិបាលក្រុងភ្នំពេញលុបចោលការចាប់ប្រកាន់នឹងប្រកុលសេរីភាពជូនពួកគាត់ឡើងវិញនាយករងប្រចាំតំបន់អាស៊ីនៃអង្គការ Human Rights Watch អ្នកស្រីប្រៃយូនីលឺលើកឡើងនៅក្នុងសេចក្តីថ្លែងការណ៍ថាការចាប់ខ្លួនទ្រង់ទ្រាយធំលើអ្នករិះគន់តំបន់ត្រីកោណអភិវឌ្ឍគឺជាការខិតខំប្រឹងប្រែងដោយចេតនារបស់អាជ្ញាធររដ្ឋាភិបាលដើម្បីបំផិតបំភ័យអ្នករិះគន់និងរារាំងពួកគាត់មិនឲ្យធ្វើបាតុកម្មនៅទីក្រុងភ្នំពេញនិងចែករំលែកទស្សនៈនៅលើបណ្ដាញសង្គមអ្នកស្រីសង្កត់ធ្ងន់ថាការចាប់ប្រកាន់និងការឃុំខ្លួនដោយមិនត្រឹមត្រូវតាមគោលការណ៍ច្បាប់នេះបង្ហាញថាលោកហ៊ុនម៉ាណែតមិនបានគោរពសិទ្ធិពលរដ្ឋកម្ពុជានិងកាតព្វកិច្ចសិទ្ធិមនុស្សអន្តរជាតិនោះទេចាប់តាំងពីចុងខែកក្កដាមកប្រជាពលរដ្ឋខ្មែរទាំងក្នុងប្រទេសនិងក្រៅប្រទេសបានបង្ហាញក្តីកង្វល់និងទាមទារឲ្យរដ្ឋាភិបាលដកខេត្តខ្មែរទាំង4នៅភាគអេសានចេញពីកិច្ចសហប្រតិបត្តិការតំបន់ត្រីកោណអភិវឌ្ឍដើម្បីកុំឲ្យរងការឈ្លានពានទឹកដីនិងសេដ្ឋកិច្ចពីប្រទេសវៀតណាមដូចធ្លាប់មាននៅក្នុងប្រវត្តិសាស្ត្រក៏ប៉ុន្តែរដ្ឋាភិបាលរបស់ត្រកូលហ៊ុនមិនពិចារណាចំពោះក្តីកង្វល់របស់ប្រជាពលរដ្ឋខ្មែរទេតាមទាំងបញ្ជីឲ្យសមាជិកចាប់ខ្លួនសកម្មជនកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស3នាក់រួមមានលោកស្រុនស្រន់ជាដើមនិងប្រមានបង្ក្រាបបង្ហូរឈាមនិងប្រើប្រាស់គុកច្របាក់ចំពោះពលរដ្ឋដែលហ៊ានធ្វើបាតុកម្មនៅទីក្រុងភ្នំពេញនិងបញ្ចេញមតិរឿងទឹកដីនេះលើសពីនេះបើទោះបីជាអ្នករិះគន់នៅក្រៅប្រទេសក្តីក៏អតីតនាយករដ្ឋមន្ត្រីនិងជាប្រធានប្រសិទ្ធិលោកហ៊ុនសែនបញ្ជីឲ្យសមាជិកតាមធ្វើទុកបុកម្នេញដល់សមាជិកក្រុមគ្រួសារនៅស្រុកខ្មែរដែរក្នុងពេលដែលប្រជាពលរដ្ឋខ្មែរនៅក្រៅប្រទេសដូចជានៅកូរ៉េខាងត្បូងជប៉ុនអូស្ត្រាលីកាណាដាអាមេរិកទ្វីបអឺរ៉ុបជាដើមបន្តធ្វើបាតុកម្មទ្រង់ទ្រាយធំដើម្បីប្រឆាំងតំបន់ត្រីកោណអភិវឌ្ឍនោះរដ្ឋាភិបាលរបស់ត្រកូលហ៊ុនក៏បានបញ្ជាឲ្យអាជ្ញាធររដ្ឋបន្ទាំងសន្តិសុខនិងរដ្ឋបတ်ការធ្វើដំណើរនិងការជួបជុំនៅទូទាំងប្រទេសក្រមមន្ត្រីអង្គការសង្គមស៊ីវិលក្នុងស្រុកសកម្មជននយោបាយសកម្មជននានាបានខ្លាយទៅជាគោលដៅនៃការតាមដានរបស់អាជ្ញាធរបន្ទាប់មកទៀតអញ្ញាធិបតេយ្យបានបង្កើនការចាប់ខ្លួនមនុស្សជាបន្តបន្ទាប់ដោយភាកច្រើនជាសកម្មជននយោបាយបកប្រឆាំងសកម្មជនសិទ្ធិមនុស្សសកម្មជនសង្គមសកម្មជនបរិស្ថាននិងសាច់ញាតិរបស់សកម្មជននយោបាយនៅក្រៅប្រទេសដូចជាប្អូនប្រុសរបស់លោកហៃវ៉ាន់ណាឈ្មោះហៃវ៉ាន់ណិតជាដើមអញ្ញាធិបតេយ្យបានចាប់ខ្លួននិងបញ្ជូនពួកគាត់ទៅឃុំនៅក្នុងពន្ធនាគារដោយស្ងាត់ស្ងាត់ដោយមិនបានឲ្យក្រុមគ្រួសារសាច់ញាតិបានដឹងនោះទេគ្រួសារខ្លះបាត់ប្តីបាត់កូនរោគមិនឃើញក៏ទៅស្វែងរកគ្រូទីផងក៏មានទម្រាំកូនឬប្តីរបស់ពួកគាត់ទ្រុសាប់ប្រាប់ពីក្នុងពន្ធនាគារមកវិញយុវជនមួយចំនួនដូចជាយុវជននៃសមាគមសម្ព័ន្ធនិស្សិតបញ្ញវន្តខ្មែរនិងយុវជននៃអង្គការកម្មវិធីអភិវឌ្ឍធនធានយុវជនជាដើមមិនបាននិយាយរិះគន់តំបន់ត្រីកោណអភិវឌ្ឍនោះទេក៏ប៉ុន្តែពួកគាត់បែរជាត្រូវបានអាជ្ញាធរចាប់ខ្លួនដោយគ្រាន់តែបង្ខំសារតាមបណ្ដាញសង្គមរឿងអយុត្តិធម៌សង្គមនិងទាមទារឲ្យអាជ្ញាធរដោះលែងមិត្តភ័ក្តិរបស់ពួកគាត់សេចក្តីថ្លែងការណ៍រួមរបស់អង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch និងអង្គការលើកលែងទោសអន្តរជាតិឲ្យដឹងថាគិតចាប់ពីចុងខែកក្កដាដល់ថ្ងៃទី28ខែសីហាមនុស្សចំនួន94នាក់ត្រូវបានចាប់ខ្លួនក៏ប៉ុន្តែមកទល់ពេលនេះមានមនុស្ស59នាក់កំពុងជាប់ឃុំជាបណ្ដោះអាសន្នក្នុងនោះ21នាក់ជាប់ចោទពីបទញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាអាតដែលប្រឈមជាប់ពន្ធនាគារដល់2ឆ្នាំចំណែកមនុស្ស33នាក់ទៀតជាប់ចោទពីបទរួមគំនិតក្បត់ក្នុងនោះមានទាំងយុវជនវ័យក្មេងចំនួន4នាក់របស់សមាគមសម្ព័ន្ធនិស្សិតបញ្ញវន្តខ្មែរដែលអាចប្រឈមជាប់ពន្ធនាគារដល់10ឆ្នាំនាយករងប្រចាំតំបន់អាស៊ីអាគ្នេយ៍អាស៊ីបូព៌ានិងការិយាល័យប្រចាំតំបន់អាស៊ីប៉ាស៊ីហ្វិកនៃអង្គការលើកលែងទោសអន្តរជាតិអ្នកស្រីខេតស៊ុតស៊ីថ្លែងថាការរឹតបន្តឹងតាមអំពើចិត្តលើសេរីភាពនៃការធ្វើចលនាការជួបជុំដោយសន្តិវិធីនិងសេរីភាពនៃការបញ្ចេញមតិគឺមិនបង្ហាញពីភាពត្រឹមត្រូវតាមគោលការណ៍ច្បាប់អន្តរជាតិនោះទេអ្នកស្រីបន្តថាការបៀតបៀនលើសកម្មជននិងគ្រួសាររបស់ពួកគាត់គឺមិនអាចទទួលយកបានឡើយអ្នកស្រីបានបន្ថែមថាវាជារឿងគួរឲ្យភ្ញាក់ផ្អើលចំពោះការឆ្លើយតបយ៉ាងធ្ងន់ដៃរបស់រដ្ឋាភិបាលកម្ពុជាដោយចាប់ឃុំខ្លួនយុវជននិងកុមារមួយចំនួនមិនស្របតាមគោលការណ៍ច្បាប់និងចោទប្រកាន់ពីបទឧក្រិដ្ឋកម្មធ្ងន់ធ្ងរប្រឆាំងរដ្ឋថែមទៀតតំណាងអង្គការលើកលែងទោសអន្តរជាតិរូបនេះជំរុញឲ្យប្រទេសជាដៃគូអភិវឌ្ឍរបស់កម្ពុជាអំពាវនាវជាសាធារណៈនិងធ្វើការរួមគ្នាទាមទារឲ្យរដ្ឋាភិបាលកម្ពុជាបញ្ឈប់ការរំលោភបំពានទៅលើសេរីភាពបញ្ចេញមតិនិងសេរីភាពជួបជុំដោយសន្តិវិធីនេះតទៅទៀត
ឆ្លើយតបនឹងរឿងនេះអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចលោកសុកអេសានថ្លែងចោទប្រកាន់អង្គការសិទ្ធិមនុស្សអន្តរជាតិទាំងពីរនេះថាមានចេតនានយោបាយប្រឆាំងរដ្ឋាភិបាលកម្ពុជាលោកនៅតែការពារវិធានការអាញាធររដ្ឋាភិបាលថាជាការអនុវត្តច្បាប់មិនមែនធ្វើឡើងតាមទំនើងចិត្តនោះទេប្រតិភិននឹងច្បាប់របស់កម្ពុជាដូចដែលខ្ញុំបញ្ជាក់មិញគឺមានត្រា31មានត្រា41ចំពោះទី3នៃរដ្ឋធម្មនុញ្ញការវាយតម្លៃរបស់អង្គការសិទ្ធិមនុស្សនិងការអនុវត្តច្បាប់នៅកម្ពុជានេះមិនស្របទៅតាមសភាពការពិតជាក់ស្ដែងនៅកម្ពុជាទេទោះជាយ៉ាងណាអ្នកខ្លលមើលយល់ថាការឆ្លើយតបរបស់អ្នកនាំពាក្យគណៈបកកណ្ដាលអំណាចដែលមិនព្រមទទួលស្គាល់កំហុសបែបនេះនឹងមិនផ្ដល់ផលជាវិជ្ជមានសម្រាប់កម្ពុជាឡើយប្រធានអង្គការសម្ព័ន្ធខ្មែរដើម្បីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសស្ដីពីកម្ពុជាលោកអណាតមានប្រសាសន៍ថាលោកគាំទ្រចំពោះសេចក្តីថ្លែងការណ៍រួមរបស់អង្គការសិទ្ធិមនុស្សអន្តរជាតិទាំងពីរព្រោះឆ្លុះបញ្ចាំងពីការពិតនៅកម្ពុជាលោកសោកស្ដាយដែលរដ្ឋាភិបាលមិនត្រឹមតែមិនកោតសរសើរចំពោះពលរដ្ឋនិងយុវជនដែលឈឺឆ្អាលនិងព្រួយបារម្ភអំពីវាសនាទឹកដីប្រទេសជាតិនោះទេថែមទាំងចាប់ខ្លួនពួកគាត់ថែមទៀតដែលលោកចាត់ទុកថាទង្វើនេះផ្ទុយពីច្បាប់រដ្ឋធម្មនុញ្ញនិងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសកម្ពុជានេះខ្ញុំគិតថារដ្ឋាភិបាលកម្ពុជាគួរតែយកចិត្តទុកដាក់ហើយស្វែងរកដំណោះស្រាយឲ្យបានសមរម្យបំផុតពីព្រោះថាការកោតសរសើរការទិញដីខ្លាំងការរួមគ្នានេះវានឹងនាំមកនៅផលអវិជ្ជមានច្រើនវាអាចធ្វើឲ្យសហគមន៍អន្តរជាតិដាក់ទណ្ឌកម្មសេដ្ឋកិច្ចដល់ប្រទេសកម្ពុជាហើយពេលនោះក៏រដ្ឋាភិបាលនឹងកាន់តែរងទុក្ខវេទនាយើងឃើញហើយបច្ចុប្បន្ននេះប្រជាជនកំពុងតែទទួលរងនៅកលបាក់ទៅគ្រប់បែបយ៉ាងកន្លងមកក៏យើងឃើញបញ្ហាដក EPA ហើយនឹង GSP ហ្នឹងវាមានបញ្ហាហ្នឹងដោយសារតែតនកម្មសេដ្ឋកិច្ចតែតនកម្មសេដ្ឋកិច្ចនឹងមានតទៅទៀតលោកអិនណាត់បន្ថែមថាអង្គការសិទ្ធិមនុស្សអន្តរជាតិទាំងពីរនេះមានឥទ្ធិពលទៅលើប្រទេសម្ចាស់ជំនួយដូច្នេះប្រសិនបើរដ្ឋាភិបាលរបស់លោកហ៊ុនម៉ាណែតនៅតែប្រងើកកន្តើយចំពោះការអំពាវនាវម្ដងហើយម្ដងទៀតរដ្ឋាភិបាលកម្ពុជាខ្លួនឯងនឹងកាន់តែឯកោដោយអតីតកាលដោយសារតែសម្ពាធសេដ្ឋកិច្ចនយោបាយនិងសម្ពាធការទូតពីប្រទេសលោកសេរីខ្ញុំថាថៃពីទីក្រុងមែលប៊នបាទលោកនាងកញ្ញាជាទីមេត្រីសាលាដំបងរាជធានីភ្នំពេញបានសម្រេចឃុំខ្លួនអតីតប្រធានក្រុមហ៊ុន CIC គឺលោកគុយវ៉ាពីបទមិនបានបំពេញកាតព្វកិច្ចចំពោះឧបករណ៍ដែលអាចជួញដូរបានឬគឺឬហៅយ៉ាងសាមញ្ញថាចេញសែកអត់មានលុយនៅក្នុងធនាគារការឃុំខ្លួននេះក្រោយពីមានពាក្យប្តឹងថាលោកគុយវ៉ាបានលួចប្រាក់រាប់សិបលានដុល្លារនៅក្នុងក្រុមហ៊ុនអ្នកខ្លះមើលលើកឡើងថាតុលាការចាត់វិធានការអត់លើអតីតប្រធានក្រុមហ៊ុន CIC គុយវ៉ាននេះហាក់មានការរៀបចំទៅតាមបរិបទនយោបាយរបស់មេដឹកនាំគណៈបកកាន់អំណាចបាទលោកសេកបណ្ឌិតបកស្រាយអំពីរឿងនេះជូនលោកនាងពីរដ្ឋធានី Washington អ្នកនាំពាក្យសាលាដំបងរាជធានីភ្នំពេញលោកអ៊ីរ៉ានបានប្រាប់សារព័ត៌មានក្នុងស្រុកនៅថ្ងៃទី28ខែសីហាថាអតីតប្រធានក្រុមហ៊ុន Cambodian Investor Capital Partner ឬក្រុមហ៊ុន CIC លោកគុយវ៉ាតត្រូវបានចៅក្រមស៊ើបសួរនៅសាលាដំបងរាជធានីភ្នំពេញសម្រាប់ចោទប្រកាន់និងឃុំខ្លួនក្នុងពន្ធនាគារជាបណ្ដោះអាសន្នក្រោមបទចោទមិនបំពេញកាតព្វកិច្ចចំពោះឧបករណ៍អាចជួញដូរបានកាលពីថ្ងៃទី26ខែសីហាកម្លាំងនាយកដ្ឋាននគរបាលព្រហ្មទណ្ឌបានបញ្ជូនខ្លួនលោកគួយវ៉ាត់ហៅថៅកែផាកាហ្វេនិងជាម្ចាស់ក្រុមហ៊ុនជាច្រើនទៀតទៅកាន់តុលាការបន្ទាប់ពីថៅកែហាងកាហ្វេរូបនេះរងការចោទប្រកាន់ពីជនរងគ្រោះថាបានលួចបង្វិលប្រាក់វិនិយោគពីក្រុមហ៊ុនចំនួនរាប់លានដុល្លារក្រោយមកសាលាដំបងរាជធានីភ្នំពេញកាលពីថ្ងៃទី27ខែសីហាបានសម្រេចចោទប្រកាន់អតីតប្រធានក្រុមហ៊ុន CIC លោកគុយវ៉ាតពីបទចេញសាយសុយឬសាយអត់ប្រាក់លោកគុយវ៉ាតជាម្ចាស់ហាងកាហ្វេយេហោផាកាហ្វេនិងជានាយកប្រតិបត្តិក្រុមហ៊ុន CIC ដែលរងការចោទប្រកាន់ពីសមាជិកក្នុងក្រុមហ៊ុនថាលោកបានលួចផ្ទេរប្រាក់របស់ក្រុមហ៊ុនដែលត្រូវបានគេប៉ាន់ស្មានថាប្រហែល100លានដុល្លារទៅក្នុងគណនីផ្ទាល់ខ្លួនរបស់លោកប្រាក់ទាំងនោះគឺបានដោយសារការប្រមូលពីសមាជិកប៉ុន្តែក្រោយមកពួកគេមិនបានទទួលការប្រាក់និងមិនអាចដកប្រាក់ដើមបានតាំងពីខែសីហាឆ្នាំ2023តែកើតនឹងរឿងនេះសមាជិកក្រុមប្រឹក្សាភិបាលក្រុមហ៊ុន CIC លោកសោមសម្បត្តិប្រាប់លោកសុអាស៊ីស្រីថាលោកមិនបានដឹងរឿងអ្វីទាំងអស់ពាក់ព័ន្ធនឹងការចាប់ខ្លួនលោកគួយវ៉ាត់និងការផ្ទេរប្រាក់រាប់រយលានដុល្លារចេញពីក្រុមហ៊ុនដោយស្ងាត់ស្ងាត់នោះឡើយដូចខ្ញុំជម្រាបអូនមិញអញ្ចឹងដោយសារខ្ញុំអត់ដឹងគឺខ្ញុំមិនដឹងទៅនិយាយថាយ៉ាងម៉េចទល់តែខ្ញុំទៅដឹងអារឿងហ្នឹងទៅបានខ្ញុំអាចឆ្លើយបានអូនសួរខ្ញុំចាំខ្ញុំអត់ដឹងខ្ញុំមិនដឹងថាឆ្លើយមិនវត្តសុអាស៊ីស្រីនៅពុំតាន់អាចតាក់ទងអ្នកនាំពាក្យសាលាដំបងរាជធានីភ្នំពេញលោកអ៊ីរិននិងសមាជិកក្រុមប្រឹក្សាភិបាលក្រុមហ៊ុន CIC លោកខឹមសុខហេង
ដើម្បីសុំការបកស្រាយជុំវិញរឿងនេះបន្ថែមបានទេនៅថ្ងៃទី28ខែសីហាក្នុងចំណោមជនរងគ្រោះទាំងអស់ក៏មានលោកវិជ្ជបណ្ឌិតគួយមីលីម្នាក់ផងដែរដែលលោកបានប្រកាសជាសាធារណៈថាលោកបានបាត់បង់ប្រាក់ជាមួយនឹងក្រុមហ៊ុននេះចំនួន300,000 ដុល្លារជុំវិញរឿងនេះអ្នកអត្ថាធិប្បាយនយោបាយលោកកឹមសុខយល់ឃើញថាបើទោះបីជាអតីតប្រធានក្រុមហ៊ុន CIC លោកគួយវ៉ាតត្រូវតុលាការចោទប្រកាន់ហើយក៏ដោយក៏ប៉ុន្តែសំណុំរឿងនេះនៅមិនទាន់មានតម្លាភាពនោះទេព្រោះបើផ្អែកលើការអះអាងរបស់ជនរងគ្រោះគឺលោកយងប៉ាក់នៅមុនជាប់ពន្ធនាគារដែលបានអះអាងថាការបង្វិលសាច់ប្រាក់នៅក្នុងក្រុមហ៊ុន CIC មានជាប់ពាក់ព័ន្ធនឹងមន្ត្រីជាន់ខ្ពស់ក្នុងជួររដ្ឋាភិបាលនិងក្រុមមនុស្សមានឥទ្ធិពលជាច្រើនអ្នកទៀតការចាប់លោកគួយវ៉ាតនេះក្នុងពេលដែលកម្ពុជាកំពុងតែមានរឿងចម្រូងចម្រាសឲ្យដកកម្ពុជាចេញពីគម្រោងតំបន់ត្រីកោណអភិវឌ្ឍរបស់វៀតណាមចាប់លោកគួយវ៉ាតតែម្នាក់នៅពេលដែលក្រុមហ៊ុននឹងគ្រប់គ្រងនិងទទួលខុសត្រូវដោយមនុស្សមួយក្រុមហើយមនុស្សមួយក្រុមនោះមានព័ត៌មានថាជាប់ពាក់ព័ន្ធទៅនឹងមន្ត្រីរដ្ឋាភិបាលហើយរឿងដែលកើតនៅចម្លែកមែនទែនចាប់លោកគួយវ៉ាតហើយត្រង់ផ្សព្វផ្សាយព័ត៌មាននោះមែនទេត្រង់ផ្សព្វផ្សាយព័ត៌មាននោះឲ្យលឿនដើម្បីឲ្យលុបទៅនឹងស្ថានភាពផ្សេងៗទៀតណាកាលពីថ្ងៃទី15មករាលោកយ៉ងប៉ាក់ជាម្ចាស់ក្រានីឈ្មោះជីវ៉ាន់ប៉ែនដែលអះអាងថាជាជនរងគ្រោះក្នុងគម្រោងវិនិយោគរបស់ក្រុមហ៊ុន CIC បានសរសេរនៅលើទំព័រ Facebook ថារដ្ឋមន្ត្រីប្រតិភូអបនាយករដ្ឋមន្ត្រីលោកព្រៀបកុលមានជាប់ពាក់ព័ន្ធនិងជាមេគំនិតក្នុងប្រតិបត្តិការយកលុយចេញពីក្រុមហ៊ុន CIC ប្រមាណ80លានដុល្លារក្នុងចំនួនទឹកប្រាក់សរុបប្រមាណ130លានដុល្លារក៏ប៉ុន្តែលោកព្រៀបកុលបានចេញមុខបដិសេធចំពោះការចោទប្រកាន់នេះនិងទាមទារឲ្យម្ចាស់ Facebook ឈ្មោះជីវ៉ាន់ប៉ែនសុំទោសជាសាធារណៈទោះយ៉ាងណាម្ចាស់កេរី Facebook រូបនេះបានអះអាងថាខ្លួនមានភ័ស្តុតាងគ្រប់គ្រាន់ដែលបញ្ជាក់ពីការបង្វែរលុយប្រមាណ80លានដុល្លារដោយលោកព្រៀបកុលហើយក្រោយមកលោកយ៉ងប៉ាក់ក៏ត្រូវបានតុលាការចាប់ឃុំខ្លួនក្នុងពន្ធនាគាររហូតដល់ពេលបច្ចុប្បន្នក្រោមបណ្ដឹងបរិហាគេរបស់លោកព្រៀបកុលខ្ញុំបាទសេកបណ្ឌិត